Phân phân gì nó có này. Liền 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 lần lượt liền em lâu rồi Thank you.
Kano man yun. Sarap ka mara. กล้วยอ้อยทอดมั้งนี่ฮะกินกล้วยอ้อยทอดมั้งอืมไม่น่าจะอ้อมอ้อยทอดน้ำต้องเชิญอ้าวจริงกล้วยอ้อยทอดดูดังเวียไหมเนี่ยกล้วยอ้อยทอดดูดังเวียไหมเนี่ยมาเถอะมารอกล้ามราจับจับจับปั๊บล้างแล้วรวยสิ เออโยต้องปั่นเหรอฮะอะไรก็ปั่นตอนอันนี้เข้าสโลว์ตัวนี้เมย์เออพี่ดีอ่ะมันคงจะบวยจิตบาร์โปนในคนนี้ ไปไอ้แม่ Iya, yang tak mau tambah kolam pram, pun pun orang ni, tak ada sepi kamera lang pram. Punya tom, nai tom, mawirosi. Iya, kamera jeng, ad, beton kau, acerai jam. Beton, beton. ไม่ตรีจอมอืมเออดำกันกำราเตอร์ดักจึงตลอมนโยตลอดดักจึงเจนี้อัตราหน้าคอดเลยของตัวทอดเป็นดาบทอดตั้งวีนี่มาจะเป็นขั้นอะไรมาเยอะจังตั้งโกมองเนื้อปิดจับเลยแล้วเว้ยเจ็บปิดปลายยีเจ๊กำมันปิดจับเนื้อปิดปิดดอกพวงเมียนอะไรแบบนี้ฮะ พูดไม่ใครนี่ทำตลาดเปิดช็อปกันกำไรสเปย์มีใส่มวยเวียนน้ำมันกันจะได้น้ำมันนะจ่าเลยแต่คิดบ้านเออเออน้ำมันเฮ้ยยี่ไปจังหวัดไหนกันน้ำมันเดินทางไปเลยเออน้ำมันปลาไป ต้องโกหรือทำเนี่ยจะทอดนะแล้วหน้าที่เติมใส่จะทำเนี่ยจะทอดทอดต้องโกหรือทำเนี่ยจะทอดมันเป็นหนึ่งอ่ะทอดมันคือไรอ๋อเดี๋ยวทำเนี่ยจะเติมถ้าทำเนี่ยจะทอด ตอนนี้ก็ไปไวๆเลยความมันต้องจ้างเลยไปพาไปพาแล้วเจน
lọp ta ta lọp à không cả đôi xin thì gọi ta tui bây giờ làm được căn một thong ấy làm ấy trên rồi ở trên đấy ní à ta lọp mình cả ta lọp mới chọc vậy nhầm su tham anh bài thông thì thằng ở đói không khăn gọi ta tui năng ai ta nông cao muốn người kia mình chỉ con mau ở đây chỉ là mỏ tin không đại ban gì hết nè bốn vừa rồi tin chủ sập rồi mới quá đấy thế rồi mới tin mới thế rồi đã sập mỏ tục tiền rồi nhiều từ những tên Samsung bây giờ chụp cả rồi mãi cái Samsung người ta Samsung mãi rồi ấy e hà phong lạ xịt thêm lấy e hai trăm ấy công tế đang thấm và thấm rồi chứ nhà này lọ tam man tập pi hồi há rồi ê pe mà pe ba mà à cọc lê chân đấy bắp chân ấy đấy chờ anh không bắp chân đấy ແລະເມື່ອຈິດມັນແຈ່ Yes up the chap coach more Samsung ມັນຄ່ອຍອັດໄປແຫຼະອັດເດມັນຄັນຫມໍໄດ້ດາອັນຄູຈັ່ງດາໃສ່ນີ້ຈະປະນີ້ອັນລະບຊ້ຳເຮົາບໍ່ແດງຊິອັດເດຄັນອັດຮູ້ພັດຈັ່ງ
ខូចថ្មហើបងអស់នេះហើមកែបហើមវាបងបងថ្មនេះអាចគេហិនចឹងហើយមានហានស្អី Samsung ណា Samsung ហ្នឹងប៉ុន្មាន original របស់គេទេ original មិនទិញឡើង200ជាង200 250 ហ្នឹងមកទិញអាកន្លែងទៅនេះអាកន្លែងចិត្តចិត្តទៅអា5គីអូហ្នឹងហើយគេប្រព័ន្ធណានេះចំគេលក់មុខទេគេមានលក់មួយគេលក់យកថ្លៃយកឯងអាសៀនមែនអាសៀនអូហាងស្ដេចថ្លៃហើយជំនួសអាសៀនបាច់និយាយទេជំនួសអាសៀនជំនួសហើយបើហាងថ្លៃណាមុនគេប្រអស់សៀមរៀបមកយកទៅតែណាស់ណាស់ពីនោះហើយណាដាក់ប្រតូគេនោះវាលក់ថ្លៃថ្លៃមើលតើនេះតើថ្លៃជាងគេមើលបុគ្គលិកលើ50មើលប្រេមមើលបុគ្គលិកគេប្រព័ន្ធកម្មវិធីខ្ញុំដឹងតែច្រើនហើយប៉ុន្តែខ្ញុំដឹងតែហាងវាល្អប៉ុន្តែវាលក់វាថ្លៃជាងគេហាងនោះទូរស័ព្ទម៉ាក់ដូចគ្នាខុសគ្នា50រៀលអីអីក្រោយហាងក្រោយក៏លក់ក៏ល្អដែរដូចគីអូនេះក៏ល្អដែរហាងគីអូពីពីនោះដូចគ្នាបងវាលក់ថោថោជាង50រៀលអាហាងយ៉ាសៀនថ្លៃហ្នឹងតែមួយសិនឲ្យដឹងថាវាមិនដឹងមិនហ្នឹងសុំទៅហិញទៀតអស់លុយគេអស់ហើយមានពាក្យគេហ្នឹងមិនយូនតាំងគេថានោះវាថ្លៃលក់ថ្លៃអីបានវាថ្លៃវាថ្លៃជាង50រៀលថ្លៃមើលថ្លៃទៅទីហើយនេះពួកគេអូនវាអីវាថោតែលក់អូវាខ្ញុំមិនដឹងគ្នាមិនថាស្អីក៏មិនដឹងគ្នាប៉ុន្តែគាត់តែវាលក់ថ្លៃជាងគេហាងហ្នឹងហ្នឹងតែប្រែនវាល្បីណាយូរជាងគេហាងសៀមរាបមុនគេបងណាតាំងពីខ្ញុំមិនដឹងមកសៀមរាបកណ្ដឹងទូរបស់អីលក់អីស្អីក៏ថ្លៃដែរហ្នឹងហ្នឹងណាស្ទុកតែមិនចាក់ហាងគេពីអង្គទៅទៅទៅយូរឡើងឌីពីមិញខំឡើងយូរអត់មានខេហើយទូទេមកខេមកថ្ងៃមុន700បាញ់មកខ្ញុំមកខេនេះបានលុយប្រដែលឡើងលុយហើយអត់ឡើងលុយដែរលុយដូចលើដែរតោះវាចូលមើលវាយូរឃើញមានឌីឡើងមកក៏លើមមួយអានេះឡើងមកបាត់តោះឌីគន់វាខោមើលទៅដែរឌីមែនមើលវាយូរទាំងអស់ណាទេខ្ញុំមានទៅយូរថតដាក់ short នេះបាទអត់ថាផងថាខ្លាញ់លោកវាខ្ញុំខូចមួយឲ្យសតខ្ញុំខូចឆ្នាំវាជាប់រយុគន្ធិនសតយើងត្រូវថាពេលដល់លោកជិះទេយីផោវីដេអូទៅទេបើថតកាត់វីដេអូអាចជាប់ហើយយើងថតកាត់កាមេរ៉ាហ៎អាយទៅចឹងហើយអាហ្នឹងចូលរីជិណលកាត់អូននេះជាប់រយុគន្ធិនបើអេមកមិញផ្សេង100មើលហើយចាំទៅវ៉ាចិនមានដូចជាអូវ៉ៃទៅនឹងហូរ៉េតមីហើយមួយទៀតមិញ vivo ញ៉ាំមកណាស់នេះឥឡូវគេចេញហូរវ៉ៃអាទំនើបបំផុតអា5អា7000 7000មីលៀន2ហ៎ស្អីគេថាទំនើបបំផុតទៀតចិនក៏បោកឯងចិនចិនមកចិនល្អអូនអូនធុនហ្នឹងមួយឯងខូចនេះប្រាំតែយូរប្រាំជាងជួងតដាក់នេះ5ឆ្នាំសាកឆាំងសាកជួងប្រាំអីពីអីក្រទៅព្រឹកសាកឆាំងសាកមកចូលទៅដាក់ទៅជួងអីវាឲ្យទិញទាំងសាកមួយទៅប្រាំមួយចិត្តទូសាក3ហើយត្រូវឲ្យចូលអឺតទៅពីឡើងជួងប្រាំមិនអូនអូនឲ្យខ្ញុំឲ្យខ្ញុំខ្ញុំមានដាក់លុយសំបុកខាប់ខាប់ខ្ញុំមិនដាក់យោខ្ញុំមិនដាក់បិញឲ្យខ្ញុំមួយដែរមកមិនមួយដែរហីគឺនេះថាអឺនេះក្រេឌីតក្រេឌីតខាងជើងនេះនេះជាផ្នែកជើងអូឆ្លាច់បាត់ហើយជឿនៅជាផ្នែកជើងវាយស៊ីខ្សែអញ្ចឹងវាយស៊ីខ្សែពួកយើងមកនឹងដាក់ចូលថ្មរហូត7ឬទៀតស៊ីម2នោះឯងពេលទេមកនោះទៀតបបាត់នេះមកទៀតខ្ញុំយកទៅខ្ញុំយកទៅដាក់ AVA ដាក់កាន់តាម AVA មាន2ដាក់ AVA ដាក់ទូរស័ព្ទមួយ AVA មួយជឿនេះតែមួយលុយអត់បានផងតែទេតែទេ
ខ្ញុំជ្រុលងការណាខ្ញុំធ្វើតែយកដាក់ PayPal ទៅពេលឥឡូវដាក់ PayPal មិនកើតណាឲ្យស្ដាប់កាត់ទៅកាត់ខំទៅស៊ូវាខំធ្វើឲ្យទៅស៊ូវាពេលវាថាដាក់កើតទេអេស៊ីដាតែខំទៅធ្វើដាក់មិនដាក់ដាក់ PayPal ដាក់កើតទេអាវីសាកាតវាដាក់កើតទេខ្ញុំទៅពេលអញ្ចឹងទៅហើយខំទៅធ្វើអស់លុយឡើង6តរៀលពេលចុះទៅអាចស្ដាយលុយអញ្ចឹងបាច់ធ្វើល្អជាងមុនបងឯងសួរវាសួរអាអ្នកដល់ខាងមុខវាថាដាក់កើដល់ពេលឯងពេលខ្ញុំទៅធ្វើហើយដល់ពេលមកសួរអាអ្នកខាងគួយក្នុងនេះអញ្ចឹងសួរហើយវាថាដាក់កើទេស្រ័យលុយហើយវាកាត់មួយឆ្នាំ7រៀលទៀតគេជីដែរយីសាការហ្នឹងអើមុន7រៀលហ្នឹងតែអមមែនរបស់ខ្ញុំដូចមិនចេះណាបងមើលនេះអាបានយកមកខ្ញុំតែមិនធ្វើដែរកាប៉ុន្តែទេបាច់អត់ប្រយោជន៍តែលុយមិនខ្ញុំដូចមិនចេះវាប្រើតែអេបស្រួលទៅដកឬថៃបានសិកណាវិសអីគេថៃសិកណាវាដកប្រើប្រទេសបានប៉ុន្តែអេបមួយបានហ្នឹងហ៎មកស្ទឹកវិសប្រវិសាវាទូលំទូលាយជាងវិសាកាណកែខ្ញុំប្រើអស់មួយដល់មុនមកស្ទឹកកាន់ដកនៅថៃស្រួលជាងងអេស៊ីដាទៅចង់ដល់ពេលឯងវិសានេះវិសាវាទូលំទូលាយជាងវិសាវាខ្និចជាមួយនឹង Facebook ហើយនឹង PayPal វាលឿនប៉ុន្តែគាត់ថា IC ដានេះវាអត់វាអោយចឹងប្រើបានទៀតចឹងលើបើបានវាឈីពោះចាក់ទៅឈីពោះហ្នឹងទៅឈីពោះទៅវាទៅទៅបាត់ហើយបាត់ទៀតហ្នឹងពេលខ្មៅមានទៅដោះគោប៉ុណ្ណាដាក់ទៅពេលទៅបាទមានឲ្យឈីពោះមកដោះគោចុះទៀតហ្នឹងគឺអានឹងគួយចាំខមមិនអូលហ្មងអត់សំដៅអត់ដែលឃើញសរសើរតទៅឲ្យថ្មីដល់ម្ដងនេះគួយអញថាបើអីចេះទៅអូលមួយមកមិនមែនខ្ញុំជឿទៅផ្លែជាមួយខ្ញុំថាមកឯងមិនអាប់ដេតឲ្យទៅជាយ៉ាងបានវាឯងនៅទៅអូលតែមើលវីដេអូខ្ញុំនៅទៅអូលទេតែអាប់ដេតទៅអារម្មណ៍នេះទៅឲ្យទៅជាយ៉ាងទៅវាទៅជាអាប់ដេតហើយជាស៊ីតគឺមានវីដេអូទៅនេះយ៉ាងណាមិនខូចឆ្នាំទាំងអស់ហើយឆ្នាំដំបី2ខូចទាំងអស់បាញ់តិចមួយទៀតទឹកមិនតែអូមើលខូចទាំង2ខូចឆ្នាំដំបីទី2ចេះប្រខ្សែអីគេខ្សែខ្សែតែទូអ្នកកើតនេះខូចតិចធំមកគឺតែចេះដាក់ប្រសិនបានតែប៉ុណ្ណាសែនយើងដាក់3កំប៉ុងអញ្ចឹងវាព្រឹងព្រឹងព្រឹងខ្លាំងខ្លាំងទៅវាអាចឆេះហើយវាប្រឹងតែបើឲ្យគេកែឲ្យតើមានឆេះទេចិត្តពលពីដើមតោះតាខ្ញុំជូនទៅមែនចាក់ទៅចូលក្នុងអាតានោះគាត់ធ្វើគូទោះធ្វើអីទាំងអស់ទូទោះធ្វើបាសធ្វើកង្ហោធ្វើចាំងដំបាយព្រៃរបស់គាត់ចេកមើលទៅពេលខ្ញុំយកឌូខ្ញុំឆែកខុយដាននោះនោះឯងតែតែមើលសុំដាជិះខុយដាននោះខ្ញុំដាក់ខ្ញុំមិនឡាប់មានគ្រឿងបន្លាញ់ដូចឯងបើណាសនិចមិនអស់15000កាលខ្ញុំអោយគាត់ធ្វើឲ្យដាក់ល្អ15000មានអីជិះនេះពីខាងក្រៅវិញជិះឆ្នាំឯងរបស់អស់លីបែរដាំបាយដាំបាយឆ្អិនទៀតទៅចុះនេះដែរមកដល់ក្បត់ទៅដែរមើលទៅសិនខ្ញុំមកនេះខូចមកខូចមិនទេខ្ញុំប្រងមកខូចឲ្យខូចទៅហើយយ៉ាមើលណាខ្ញុំទៅតាមសាស្ត្រវាលឹកគិតវាមិនមែនមើលទៅរៀងវាតែវាឈ្មោះទៅហើយចេញពេញចិត្តហ្នឹងមក
Sini.